ok សួស្តីបងប្អូនអស់គ្នានេះជាម៉ូតូខ្ញុំ PSX 2018ទិញកាលខែ3ឥឡូវវាចិតដាច់ខែ8ហើយអញ្ចឹងវាចូលចិត្ត6ខែហើយហើយខ្ញុំថតវីដេអូនេះឡើងដោយសារតែខ្ញុំចង់បង្ហាញដល់បងប្អូនណាដែលមានម្ដងចង់ទិញវិជិះហើយយកព័ត៌មានពីខ្ញុំទៅគិតពិចារណាទៅថាគួរទិញជិះឬអត់ឬក៏ចាំសេរីក្រោយទៀតតែមិនអានឹងលើបងប្អូនណានេះខ្ញុំជីបាន 6,000 គីឡូជាងហើយម៉ូតូមួយនេះវាមានចំណុចអវិជ្ជមានតូចតែយើងគិតថាវាមិនគួរតែមានខ្ញុំគិតថាប្រហែលជាដោយសារតែវា design មកថ្មីចឹងហើយបានធ្វើឲ្យវាមានបញ្ហាខ្លះខ្លះទីមួយហ្នឹងគឺបញ្ហាត្រង់នេះនៅថៃមានអ្នកជិះរបូតជ្រុះបាត់ណានេះនេះខ្លែងនេះខ្ចៅហ្នឹងចៅនឹងវាមានកូនវិសកូនខ្ចៅកវិសនោះមានកូនខ្ចៅនៅក្រោមនេះខ្ញុំរបូតជ្រុះពីរដងហើយតែវាទៅនៅធ្នើជើងនេះទៅវាបាត់ហើយចេះតែរត់ចូលវិញអញ្ចឹងតើហើយអ្នកខ្លះជីមិនចាប់អារម្មណ៍អីអានឹងដឹងជ្រុះបាត់អានឹងមួយទៀតឈ្នន់នេះអានេះបញ្ហាទួក្រៅវាឈ្នន់នេះតាមពិតអានេះវាត្រូវលៀនចេញមកអញ្ចឹងទេវាត្រូវជាប់ក្លឹសវាខ្លឹកនឹងក្នុងនេះតែដោយសារតែវាក្រាំងវាប្រើវាទៅវាក្រាំងចូលដីចូលអីអញ្ចឹងទៅក្រាំងវាវាជប់ខ្លឹកហើយវាក្រាំងអញ្ចឹងវាជាប់ជាមួយបែកនេះចេញមកលៀនក្រៅអញ្ចឹងទៅមើលខាងស្ដាំអត់បញ្ហាទេខាងស្ដាំអត់បញ្ហាអញ្ចឹងវាលึกខ្លឹកណានេះវាលៀនចេញមកទេតែនេះវាលៀនចេញមកទេនេះវាមានកូនក្របឃ្លីវាខាងនេះវាក្រាំងមកដល់អីហើយអូខេអាហ្នឹងពីរហើយបញ្ហាមួយទៀតនេះអាក្រោយវាណែស្តុបក្រោយវាណែតែយើងជិះយឺតមូលវាយឺតវាញ័រត្រឹតវាញ័រព្រោះពីស្អិចនេះបញ្ហាវាមួយទៀតយើងជិះបានខ្ទង់តែកន្លះខែមួយខែវាចាប់ដើមមូលទៅញ័រក្បាលនិយាយរួមខ្ញុំពីមុនខ្ញុំជិះតែត្រប់ជីស្កូពីយើងអត់ដែរជី PSX មិនដឹងវា PSX ផ្សេងទីអញ្ចឹងអត់ទេណាញ័រក្បាលអាគូនេះត្រប់ញ័រដែរនេះមើលខ្ញុំគោះលើអញ្ចឹងក៏សិតបញ្ហាមួយទៀតកន្លែងដូចខ្ញុំនិយាយវាជាបញ្ហាតូចទេតែវាមិនគួរកើតឡើងហើយខ្ញុំវាអត់ពេញចិត្តកន្លែងហ្នឹងមួយទៀតកន្លែងដាក់ចាក់សាំងនេះហើយចាក់សាំងតែយើងលាងហើយយើងអត់បានមើលដកទឹកពេញហ្នឹងដកទឹកហ្មងអត់មានកន្លែងណាហូរចេញទេតោះយើងឲ្យគេផ្លុំទឹកនឹងចេញឬក៏យើងជូតខ្លួនឯងគេធ្វើមកមិនដឹងជាម៉េចអានឹងបញ្ហាខាងក្រៅហូរវាបញ្ហាខាងក្នុងគឺម៉ាស៊ីនវានឹងហ្មងដូចខ្ញុំនិយាយមិញអញ្ចឹងម៉ាស៊ីនវានឹងជិះបានតាំងកន្លះខែមួយខែចាប់ដើមមូលញ័រក្បាលហើយលាន់អានេះលាន់អាអែវានេះលាន់អាហ្នឹងហ្មងរកអត់ចលេងវាគ្លឹះខ្លាំងណាសម្រាប់ខ្ញុំ
PCX នេះខ្ញុំឲ្យពិន្ទុវា7លើ10ទេព្រោះវាមានបញ្ហាអញ្ចឹងឲ្យខ្ញុំដឹងថាស្រីមុនមុនអញ្ចឹងដែរអត់អញ្ចឹងណាដែលសម្រាប់ខ្ញុំឲ្យ7លើ10ទេហើយបងប្អូនគិតមើលទៅចង់ទិញវាជីឬក៏មិនឬចាំស្រីក្រោយជិញមកវាដោះស្រាយបញ្ហាទាំងអស់ហ្នឹងបញ្ហាធ្ងន់ជាងគេគឺអាលាន air វានឹងតបុក air វានឹងហើយនឹងអាមូទៅញ័រក្បាលនឹងខ្ញុំអត់ពេញចិត្តទេជីពិបាកមានអារម្មណ៍ថាជីវាស្មូតតែបើសិនជីផ្លូវឆ្ងាយអានឹងអូខេហើយវាលេខ1ហើយជីផ្លូវឆ្ងាយមិនតូននេះព្រោះវាកំពុងវា150ហើយនឹងមានតែប៉ុណ្្នឹងហើយមានមនុស្សអីខមមិនក្រោមអរគុណច្រើនបាទលា